ต่แล้วคือมันกับสมบัติแปรเปลี่ยนจ้าบ้านนั้นบ้านนี้คือบ้านประกอบค่ะบ้านนั้นบ้านประกอบค่ะแต่บ้องธรรมดาขลุ่นจะใส่โอเคบ้องทำเงินเฉียดเอาจีเกียบองหันอยู่ๆเตวิเหียงวิเหียงเมื่อตะเจ็งฉราเออนักอมวยอมวยนั้นគ្នាลังไปปรีนังจ้าให้ញ៉ៃទៅបើសិភឿនវិញគាត់ដងបងប្អូនបើខ្ញុំប្រហាត់បាត់គាត់ចឹងគាត់ចាប់បានរួយគ្នាចេះជាងគ្រប់បាត់ហើយឡើងដល់ពេលបាត់គាត់ប្រកាសភឿនឲ្យហាត់អារម្មណ៍រងគឺអាភឿនដឹងបាត់អារម្មណ៍រងបាត់ហើយបាននៅថាដឹងវល់ស្គាល់ស្គាល់ថាអាភឿនរៀនទៅគឺត្រូវហ្មងតោះតានេះអញ្ចឹងហើយអាភឿនក៏នៅមួយភ្លេងតាំងពីតូចដែរចាដោយតាពួកខ្ញុំចឹងខ្ញុំនៅមួយភ្លេងតាំងពីតូចឯពួកខ្ញុំបដបដាខ្ញុំគឺជាកូនអ្នកកូនអ្នកសិល្បៈកូនអ្នកភ្លេងចឹងណាបងប្អូនចាំទៅអឺចេះចឹងហើយចាបងប៊ុននីប៊ុននីអ៊ីនគាត់សំបត្តិស្រីសង្ហាមយូរហើយអូតែសង្ហាមអូខេបងតាឲ្យខ្ញុំជួងពីគ្នាអឺឡើងអឺវគ្គ1 1វគ្គ2 1ក៏មិញតៃអីក៏អីក៏ចេះដែរមែនតាបងអត់ទេអូមីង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 ចេះកាន់ឧបករណ៍បានប៉ុន្តែអត់តត្រោសោឯងចាត្រោសោនិយាយទៅគឺចេះស្ទើមែនតើត្រោសោអត់ដែរហ៊ានកោទេដោយសារតាញាតងត់ញាតងត់ដោយសារពួកដែរកាន់ទេឥឡូវគិតមើលយើងតែពាក្យឲ្យតល់មិនចេះជ្រៀងតែអាចដោះតល់បានប៉ុន្តែពួកផ្ដោតតែជំនាញមួយដោយសារតាកូនពុកគាត់ឲ្យចេះកាន់គ្រប់ឧបករណ៍ទាំងអស់ប៉ុន្តែឲ្យចេះមុខមកជំនាញមួយខ្ញុំជំនាញតខេជំនាញតខេប៉ុន្តែចង់និយាយថាក្នុងជំនាញតខេហ្នឹងខំកវាយបានស្គរកវាយបានត្រូវក៏កូនបានចាអត់ទៅត្រោសោទៅត្រោសោពុកមិញហ៊ានបដ ாய் ទៅត្រោសោមេហ្នឹងហើយដល់ពេលចឹងខ្ញុំរៀនមួយពុកបានតិចត្រោសោបងប្អូនខ្ញុំស្ដាយឥឡូវខ្ញុំចង់រៀនវិញខ្ញុំចង់រៀនថែមទៀតតែខ្ញុំវាមានពេលវេលាសោះបើខ្ញុំមានពេលវេលាខ្ញុំនឹងទៅរៀនជាមួយនឹងបងខ្ញុំខាត់សរុបក៏បានខាត់ចៃក៏បានដែរឲ្យគាត់បរៀនខ្ញុំចាបរៀនទៅគឺដឹងថាកូនត្រោសោមួយទីគឺល្អមែនតើហ្មងបានងាកងត់ងាកងត់មកភឿននេះអាហ្នឹងហើយ